ទេសនាជនជាទីគោរពយើងងាកមកចាប់អារម្មណ៍ជាមួយនឹងចំណេះដឹងទូទៅថ្មីមួយតើលោកអ្នកដឹងទេថាប្រទេសហូឡង់មួយផ្នែកធំទាបជាងនីវ៉ូទឹកសមុទ្រប៉ុន្តែហេតុអ្វីប្រទេសហូឡង់មិនចិនលិចដើម្បីឲ្យជ្រាបកាន់តែច្បាស់ Fresh New Plus និងលំអិតជូនអស់លោកអ្នកដូចតទៅប្រទេសហូឡង់ដែលមានភាគខាងលិចនិងខាងជើងជាប់សមុទ្រខាងជើងមានសណ្ឋានដីលក្ខណៈជាវាលទំនាបខ្លាំងមែនទែនរហូតដល់ថ្នាក់មួយផ្នែកធំនៃប្រទេសអឺរ៉ុបនេះស្ថិតនៅទាបជាងកម្ពស់នីវ៉ូទឹកសមុទ្រទៅទៀតក៏ប៉ុន្តែហេតុអ្វីបានជានៅតែមិនចិនលិចប្រមាណ 71% នៃប្រទេសហូឡង់នៅទាបជាងកម្ពស់នីវ៉ូទឹកសមុទ្រដោយចំណុចទាបជាងគេបង្អស់គឺ 6.7 ម៉ែត្រក្រោមនីវ៉ូទឹកសមុទ្រហើយកន្លែងខ្ពស់ជាងគេគឺត្រឹមតែជាង300ម៉ែត្រប៉ុណ្ណោះលើនីវ៉ូសមុទ្រដូច្នេះអ្នកអាចស្រមៃឃើញហើយថាហូឡង់មានផ្ទៃដីរៀបស្មើខ្លាំងប្រហែលជាអ្នកមានចម្ងល់ថាហេតុអ្វីបានជាប្រទេសអឺរ៉ុបមួយនេះមិនជាន់លិចក្រោមទឹកសមុទ្រមូលហេតុគឺដោយសារហូឡង់មានប្រព័ន្ធការពារពិសេសតាមរយៈការសាងសង់ប្រព័ន្ធទំនប់យ៉ាងរឹងមាំនិងប្រព័ន្ធបូមទឹកដ៏ទំនើបបូករួមជាមួយទុលខ្សាច់នៅតាមបណ្ដោយឆ្នេររបស់ខ្លួនហូឡង់មានសមត្ថភាពគ្រប់គ្រាន់ដើម្បីមិនឲ្យស្ថិតនៅក្រោមផ្ទៃទឹកបានហូឡង់មានបណ្ដោយឆ្នេរប្រវែង230គីឡូម៉ែត្រក្នុងនោះ 75% គឺជាទុលខ្សាច់ដែលមានទំហំរាប់គីឡូម៉ែត្រប្រសិនបើហូឡង់បាត់បង់ការការពារពីសំណាក់ប្រព័ន្ធទំនប់និងទុលខ្សាច់ធម្មជាតិទាំងនោះផ្នែកដែលមនុស្សរស់នៅច្រើនជាងគេរបស់ហូឡង់គឺនៅប៉ែកខាងលិចប្រទេសដែលរួមមានទីក្រុងធំៗដូចជាអាំស្ទែដាំរូថឺដាំនិងឡាអេជាដាំច្បាស់ជានឹងត្រូវជន់លិចក្រោមទឹកសមុទ្រក៏ដូចជាទឹកទន្លេមិនខាន់ផ្នែកដែលមានការអភិវឌ្ឍខ្លាំងនេះរបស់ហូឡង់ជាទូទៅស្ថិតនៅមិនខ្ពស់ជាងនីវ៉ូសមុទ្រលើសពី1ម៉ែត្រទេហើយប្រហែលពាក់កណ្ដាលគឺស្ថិតនៅទាបជាងនីវ៉ូសមុទ្រតែម្ដងខណៈផ្នែកនេះគ្របដណ្ដប់ពាក់កណ្ដាលនៃផ្ទៃដីប្រទេសហូឡង់ទាំងមូលគួរជំរាបថាគម្រោងទំនប់អស្ចារ្យអស្ចារ្យរបស់ហូឡង់រួមមានគម្រោងអូសុយដេស៊ីជាការសង់ទំនប់បិទឆកសមុទ្រហ្សុយដេស៊ីនៅភាគពាយ័ព្យហូឡង់ចន្លោះឆ្នាំ1927ដល់ឆ្នាំ1932ទំនប់មួយប្រវែង30គីឡូម៉ែត្រក៏ត្រូវបានសាងសង់ឡើងផ្នែកភាគខាងត្បូងនៃឆកសមុទ្រហ្សុយដេស៊ីសពថ្ងៃបានក្លាយជាបឹងទឹកសាបហៅថាអិចសែលមៀគម្រោងធំមួយទៀតគឺគម្រោងដេលតានៅភាគនិរតីហូឡង់ដែលត្រូវបានបង្កើតឡើងក្រោយគ្រោះមហន្តរាយទឹកជំនន់ឆ្នាំ1953ដែលបានជន់លិចផ្ទៃដីហូឡង់ជាង160,000ហិកតានិងសម្លាប់មនុស្សជិត2,000នាក់គម្រោងនេះមានគោលដៅបណ្ដៃសមុទ្រមួយចំនួននៅទីនោះដើម្បីបន្ថយហានិភ័យគ្រោះទឹកជំនន់ដោយទំនប់ជាង10ត្រូវបានកសាងឡើងចន្លោះពីឆ្នាំ1960និងឆ្នាំ1987មកដល់ពេលបច្ចុប្បន្ននេះហូឡង់ត្រូវបានពិភពលោកចាត់ទុកជាកន្លែងដែលមានប្រព័ន្ធការពារទឹកជំនន់ទំនើបជាងគេបំផុត